បាទសូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តជាទីគោរពនិងជាទីរាប់អានបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទនៅពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានដែលមានចំណងជើងថាឆ្លាតណាស់ទើបតែ8ឆ្នាំសោះកូនប្រុសពាក់មីជួយរកលុយឲ្យប៉ាប៉ាបានបាត់លោកអ្នកប្រកាសជាធ្លាប់បានដឹងរួចមកហើយពីសមត្ថភាពកូនប្រុសស្រីរបស់តារាកំប្លែងពាក់មីក្នុងការសម្ដែងក៏ដូចជាលេងកំប្លែងតែមានតង់កាត់ទៅរកឪពុកនោះម្យ៉ាងទៀតកូនស្រីច្បងនិងកូនប្រុសទី2របស់លោកក៏បានបង្ហាញវត្តមានជាញឹកញាប់មកហើយនៅលើឆាកតន្ត្រីព្រមទាំងសម្ដែងក្នុងខ្សែភាពយន្តជាច្រើនដោយមានការកោតសរសើរពីសំណាក់អ្នកទស្សនាសិល្បករជាពិសេសអ្នកដឹកនាំខ្សែភាពយន្តទៀតផងយ៉ាងណាមិញថ្មីៗនេះតារាកំប្លែងពាក្យមីបានបង្ហោះសារនឹងរូបភាពកូនប្រុសទី2របស់លោកឈ្មោះថាហាទូមានអាយុ8ឆ្នាំដោយកាន់លុយក្រដាស់100ដុល្លារយកមកឲ្យលោកជាប្រាក់កម្រៃនៃការថតរបស់ខ្លួនរូបភាពនឹងសារភ្ជាប់ថាហាហាហាកូនប្រុសមកពីថតកុនយកលុយមកឲ្យប៉ា100ដុល្លារនោះបានធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គម Facebook រំភើបចិត្តនឹងសរសើរក្មេងប្រុសនេះយ៉ាងខ្លាំងក៏ព្រោះតែខ្លួននៅតូចប៉ិតប៉ុន្តែមានសមត្ថភាពព្រមទាំងដឹងគុណយកលុយជាញើសឈាមរបស់ខ្លួនមកជូនប៉ាបាទអស់លោកលោកស្រីនិងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងកូនប្រុសបាទតារាកំប្លែងនៃពាក្យមី